ខ្ញុំដើរទៅខាងនោះម្ដងអត់ផាត់ជាមួយគ្នាមកលោកអំផតមកទីណាបាទបាទអាមួយទី3មួយទីនេះកំធើដែរអូគឺគេតាមកាមកគឺគេអូអត់មានរឿងតាមចាស់ទេបងអូនិយាយតាមពីនេះក៏អត់I'm sorry.